អតីតតារាសម្ដែងចេញទៅអាមេរិកអះអាងថាមិនមែនកិច្ចវេះបំណុលនោះទេកាលពីពេលថ្មីៗកន្លងទៅមានការទម្លាយយ៉ាងភ្ញាក់ផ្អើលនៅរឿងរ៉ាវអាស្រូវរបស់អតីតតារាសម្ដែងនិងជាចាងវាងផលិតកម្មPR គឺអ្នកនាងព្រមរដ្ឋាដែលជំពាក់លុយក្នុងរង្វង់សិល្បៈដូចគ្នាមិនព្រមសងប៉ុន្តែយ៉ាងណាក្តីពុំមានការឆ្លើយតបណាមួយពីសំណាក់អ្នកនាងព្រមរដ្ឋាពាក់ព័ន្ធនឹងដំណឹងដល់រសើបនឹងក្តៅកគុកនេះឡើយបន្ទាប់ពីបញ្ហាដែលទើបនឹងស្ងប់ស្ងាត់មួយរយៈខ្លីស្រាប់តែមុននេះបន្តិចផ្ទុះព័ត៌មានដល់គូឲ្យចាប់អារម្មណ៍ថ្មីមកថាអតីតតារាសម្ដែងអ្នកនាងព្រមរដ្ឋាបានសំពេចបង្វិចឡើងយន្តហោះចាកចេញពីកម្ពុជាទៅរស់នៅទឹកដីអាមេរិកដោយមិនខ្វល់ពីរឿងបំណុលទៀតឡើយត្រង់ហេតុនេះមានការផ្ទុះការវែកញែកថាព្រមរដ្ឋាប្រហែលជាលែងមកខ្មែរទៀតហើយដោយទំនងទៅរស់នៅយ៉ាងសបាយនៅលើទឹកដីប្រទេសឥទ្ធិពលដុល្លារមហាអំណាចមួយនេះចំវិញរឿងរ៉ាវខាងលើនេះដែរអ្នកនាងព្រមរដ្ឋាបានបញ្ជាក់ទៅមហាជនថានាងមិនបានគេចវេះអំពីបញ្ហាបំណុលឬរត់មករស់នៅអាមេរិកទេមូលហេតុដោយសារតែគ្រួសាររបស់នាងកំពុងមានទុក្ខធំទើបនាងត្រូវមករស់នៅដើម្បីមើលថែកូនកូនមួយរយៈខ្លីនាងបន្តថាចំពោះរូបនាងផ្ទាល់គឺនៅតែមានទំនួលខុសត្រូវក្នុងការដោះស្រាយបំណុលទាំងអស់អ្នកនាងព្រមរដ្ឋាបាននិយាយទៀតថាកន្លងមកនាងមានបញ្ហាវិបត្តិផ្លូវចិត្តខ្លាំងទើបពេលខ្លះនាងសម្ងំដើម្បីពង្រឹងស្មារតីឲ្យរឹងមាំដើម្បីដោះស្រាយបញ្ហាចំណែកឯការដែលចេញមករស់នៅអាមេរិកនេះគឺជាការមកមើលថែនិងផ្ដល់កម្លាំងចិត្តឲ្យកូនបន្ទាប់ពីគ្រួសាររបស់នាងកំពុងមានទុក្ខនាងថារយៈពេលនេះដែរនាងក៏អាចពង្រឹងខ្លួនជាថ្មីជាមួយការងាររកប្រាក់ចំណូលដោះស្រាយបញ្ហាឲ្យបានឆាប់ចប់នាពេលខាងមុខព្រមរដ្ឋាបាននិយាយថារឿងរបស់ខ្ញុំគឺខ្ញុំចេះដោះស្រាយហើយក៏គ្មានអ្នកណាមករករឿងខ្ញុំទេដោយសារតែខ្ញុំបានឆ្លើយតបខ្ញុំក៏សុំគាត់បងប្អូនសិល្បៈដែលខ្ញុំបានខ្វះពួកគាត់ព្រោះពួកគាត់សុទ្ធតែធ្លាប់ធ្វើការជាមួយខ្ញុំច្រើនឆ្នាំមកហើយក៏មិនមែនខ្ញុំជំពាក់រាប់ឆ្នាំដែរមានពេលខ្លះគាត់ក៏អាណិតខ្ញុំអំឡុងពេលសម័យកូវីដ -19 ព្រោះខ្ញុំខកខានអត់បានធ្វើការនិងអត់មានចំណូលអ្វីឡើយបន្ថែមពីនេះអតីតតារាសម្ដែងអ្នកនាងព្រមរដ្ឋាបានបញ្ជាក់ថានាងពុំមានចេតនាគេចវេះពីបំណុលទេហើយនៅពេលដែលនាងរឹងមាំនាងអំឡុងចុងឆ្នាំនេះនឹងវិលត្រឡប់មកប្រទេសកម្ពុជាវិញហើយ